ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាស់ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាអត់តាន់ចប់ទេលោកជំទាវហ៊ុនស៊ីណាតលាតត្រដាងរឿងប្តីនាងចំខ្វាន់និងតារាប្រុសល្បីឈ្មោះម្នាក់ថាចាសកាលពីពេលថ្មីៗកន្លងទៅនេះមានការភ្ញាក់ផ្អើលជាខ្លាំង ក្រោយពីអតិថិជនទម្លាយថាអ្នកនាងចំខ្វាន់បានលក់មាសខ្លែងខ្លាយមកឲ្យពួកគេមាសលាយជាមួយស្ពាន់និងបានទៀមទាឲ្យក្រុមហ៊ុនធ្វើការសែងប្រាក់ឲ្យពួកគេវិញនោះស្របពេលមហាជនកំពុងចាប់អារម្មណ៍លើរឿងនេះនោះស្រាប់តែបរិសម្ភ័យដែលត្រូវបានអ្នកនាងចំខ្វាន់ ហៅថាប្តីពេញពេញមាត់នោះបានលេចមុខបញ្ជាក់តាមរយៈគណៈនៃ Facebook ថាខ្លួនមិនមែនការពាក់ព័ន្ធជាប្តីប្រពន្ធនោះទេធ្វើឲ្យមហាជនមួយចំនួនរិះគន់ថាលោករួមតែសោះមិនរួមទុកនោះបរិខាងលើប្រើប្រាស់គណៈនៃ Facebook ឈ្មោះឆែមជីវ័ន បានបង្ហោះសារបញ្ជាក់ដូចនេះថាខ្ញុំបាទឈ្មោះឆែមជីវ័នខ្ញុំសូមបញ្ជាក់ខ្ញុំនិងអ្នកនាងចំខ្វាន់មិនបានពាក់ព័ន្ធគ្នាជាប្តីប្រពន្ធទេរឿងកន្លងមកខ្ញុំគឺជាអ្នកធ្វើការស៊ីប្រាក់ខែតែប៉ុណ្ណោះសូមតំណាងក្រុមហ៊ុនហាងមាសពេជ្រចម្រើនសុវត្ថិភាព សូមកំយល់ច្រឡំថាខ្ញុំជាប្តីប្រពន្ធការលើកឡើងរបស់បរិសម្ភ័យម្នាក់នេះបានធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងព្រោះកន្លងមកឃើញពួកគេមានភាពផ្អែមល្ហែមបណ្ដើរគ្នាចូលរួមនៅក្នុងកម្មវិធីនានានិងហៅគ្នាថាប្តីប្រពន្ធយ៉ាងពេញពេញមាត់មិននឹកស្មានថា ក្រោយអ្នកនាងចោមខ្វាន់មានបំណុលជាប់ខ្លួនបែរជាលេចធ្លាយថាលោកគ្រាន់តែជាអ្នកធ្វើការស៊ីប្រាក់ខែធម្មតាទៅវិញងាកមកលោកជំទាវហ៊ុនស៊ីណាតដោយឃើញបែបនេះក៏បានចែករំលែកវីដេអូព័ត៌មាននេះហើយលើកឡើងថាអញលោកឆែមជីវ័នបែបខ្លាចអស់តំណែងពីអឹមទីដឹង បាននិយាយថាចំខ្វាន់មិនមែនជាប្រពន្ធពេលខ្ញុំឡាយនិយាយថាចំខ្វាន់រកស៊ីបោកគេលោកឆែមជីវ័នបាននិយាយតាម Telegram មកខ្ញុំថាប្រពន្ធគាត់ចង់ជួបខ្ញុំដល់ពេលនេះបែរជាថាគាត់ត្រឹមតែធ្វើការស៊ីប្រាក់ខែទៅវិញអាគាត់នេះ ចេះដោះកន្ទុយហើយលោកជំទាវចិត្តធររូបនេះបានបន្តទៀតថាសូមជម្រាបថាបីអ្នកនឹងឯងដូចតែគ្នាទេពីព្រោះតារាម្នាក់ក៏រួមការងារជាមួយចោមខ្វាន់ដែលប៉ះជាមួយខ្ញុំពេលពួកគាត់ បោករះខាងបាត់ដំបងដែលប្រជាជនមករកខ្ញុំជួយពេលនោះចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាស់គឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាស់ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាស់សូមអរគុណសូមជម្រាបលា